េសូមជម្រាបសួរដល់បងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH Money Online គឺថ្ងៃនេះដែរគឺខ្ញុំមកធ្វើការប្រម៉ូទជូនបងប្អូនទាំងគ្នាថ្មីទៀតដែរនឹងហើយសម្រាប់សមាជិកថ្មីដែលគាត់តែងខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំគឺខ្ញុំបានធ្វើការប្រម៉ូទថ្ងៃនេះវាច្រើនមែនទែនបងប្អូនទាំងគ្នាហើយខ្ញុំសនំពរមួយទៀតគឺបងប្អូនខ្មែរយើងត្រូវចេះតែជួយគ្នានិយាយទៅដោយភាពស្មោះត្រង់នឹងហើយដើម្បីគ្រប់គោលការណ៍ YouTube ទាំងអស់គ្នាបើសិនជាបងប្អូនទាំងគ្នាអត់ជួយគ្នាដោយចិត្តស្មោះត្រង់ទេគឺបងប្អូនទាំងគ្នាគឺមិនអាចគ្រប់ជាមួយនឹងគោលការណ៍ YouTube បានទេហើយខ្ញុំប្រម៉ូទនេះគ្រាន់ជាការជួយបងប្អូនទាំងគ្នាទេហើយអញ្ចឹងបងប្អូនទាំងគ្នាអត់មានជួយគ្នាទៅវិញទៅមកផងមិនបងប្អូនទាំងគ្នាអាចទទួលបានដូចជា Subscribe ហើយជា menu ឬក៏ម៉ោងជាមួយនឹងគោលការណ៍ YouTube បានបើសិនជាបងប្អូនទាំងគ្នាឡៃតាគិតនេះគឺនៅក្នុង channel របស់ខ្ញុំគឺខ្ញុំមួយរយៈហ្នឹងគឺខ្ញុំធ្វើការប្រម៉ូទមួយរយៈសិនហើយមួយរយៈក្រោយខ្ញុំនឹងចេញពីវីដេអូរកលុយវិញទៀតបងប្អូនទាំងគ្នាក៏មួយរយៈនេះគឺខ្ញុំធ្វើការជួយបងប្អូនទាំងគ្នាសិនហ្នឹងហើយទីមួយខ្ញុំចង់ជួយបងប្អូនទាំងគ្នាមួយរយៈសិនហើយសង្កេតប្រាប់បងប្អូនទាំងគ្នានឹងចូលតាមដាននៅក្នុង channel របស់ខ្ញុំដើម្បីទទួលបានការប្រម៉ូទហ្វ្រីហ្វ្រីពីខ្ញុំតែម្ដងអូខេហ្នឹងហើយយើងសង្កេតថាបងប្អូនទាំងគ្នានឹងយល់ណៃថ្ងៃនេះក៏ខ្ញុំមកប្រម៉ូទជូនបងប្អូនទាំងគ្នាចំនួនដូចជា4នាក់បងប្អូនទាំងគ្នាគឺខ្ញុំមកប្រម៉ូទ4នាក់សម្រាប់បងប្អូនសមាជិកថ្មីហើយ complete ជួយទៅចុច subscribe គាត់អ្នកមួយផងនៅ link នៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ឲ្យបងប្អូនទាំងគ្នាដើម្បីជួយគ្នាទៅវិញទៅមកហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងជួយគ្នាទៅវិញទៅមកអូខេអញ្ចឹងសម្រាប់វីដេអូទី1គឺខ្ញុំដាក់នៅលើវីដេអូរបស់ខ្ញុំហ្នឹងគឺបងប្អូនទាំងគ្នាកុំភ្លេចជួយចុចគាត់ម្នាក់មួយផងហើយទី2ក៏ខ្ញុំដាក់នៅលើហ្នឹងដែរអូខេទី3ក៏ខ្ញុំដាក់នៅលើហ្នឹងបងប្អូនទាំងគ្នាកុំភ្លេចជួយចុចឲ្យបើកស្ញាកណ្ដឹងគាត់ម្នាក់មួយអូខេគឺទី4ក៏ខ្ញុំដាក់នៅលើវីដេអូរបស់ខ្ញុំហ្នឹងដែរហើយ link នៅខាងក្រោម description ចុចទៅគឺចូលទៅក្នុង channel គាត់ជួយចុចគាត់ម្នាក់មួយទៅគាត់នឹងជួយសងវិញហើយខ្ញុំសង្ឃឹមថាដល់អ្នកដែលខ្ញុំបានប្រម៉ូទហ្នឹងគឺគាត់មានភាពស្មោះត្រង់ហើយគាត់នឹងសងគេវិញដោយភាពស្មោះត្រង់អូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសម្រាប់សមាជិកថ្មីកុំភ្លេចចូលទៅ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយតាមដានឲ្យចប់នៅវីដេអូរបស់ខ្ញុំគឺនឹងបានការប្រម៉ូទ free ពី channel របស់ខ្ញុំតែម្ដងអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងតាមដាននៅវីដេអូរបស់ខ្ញុំនៃការប្រម៉ូទមួយរយៈនេះគឺខ្ញុំប្រម៉ូទតែមួយរយៈទេបងប្អូនទាំងគ្នាអញ្ចឹងតើឱកាសមានកុំភ្លេចចូល comment ហើយតាមដានរាល់វីដេអូដែលថ្មីថ្មីរបស់ខ្ញុំខ្ញុំនឹងប្រម៉ូទជូន free សម្រាប់បងប្អូនទាំងគ្នាមិនថាសមាជិកថ្មីឬក៏សមាជិកចាស់ទេគឺខ្ញុំប្រម៉ូទឲ្យគាត់ហើយឲ្យបងប្អូនទាំងគ្នាជួយគាត់ទៅវិញទៅមកទៅអូខេគឺខ្ញុំឃើញនៅពេលខ្ញុំប្រម៉ូទដូចជា2 channel មុនគឺអត់សូវឃើញបងប្អូនទាំងគ្នាជួយគ្នាទេគឺខាងគាត់បានតាក់ទងខ្ញុំដែរគឺអត់សូវមានបងប្អូនទាំងបងប្អូនខ្មែរយើងអត់សូវជួយចង់និយាយថាអត់សូវចេះជួយគ្នាទេនឹងមិនខ្ញុំអត់យល់ដែរបងប្អូនទាំងគ្នាព្រោះជួយគ្នាម្នាក់បន្តិចទៅមិនបងប្អូនទាំងគ្នាខ្ញុំអត់យល់ឡើយនោះបើសិនបងប្អូនទាំងគ្នាចេះសហការហ្នឹងហើយគឺ YouTube បងប្អូនទាំងគ្នាច្បាស់ជាជោគជ័យតែបើសិនជាបងប្អូនទាំងគ្នាគិតថាអូខ្លាចវាបានខ្លាចនេះបានខ្លាចនោះបានអញ្ចឹងគឺបងប្អូនប្រកាសណាស់ច្បាស់ជាបរាជ័យជាមួយនឹង YouTube អូខេហើយនេះខ្ញុំក៏ជាមនុស្សថ្មីសម្រាប់ YouTube ដែរតែអ្វីដែលសំខាន់គឺនៅពេលដែលគេ Subscribe ខ្ញុំគឺខ្ញុំ Subscribe គេវិញតែហាមមួយម៉ាត់គឺប្រើពាក្យសុំ Subscribe ពីខ្ញុំវិញគឺខ្ញុំអត់ត្រូវការបែបនោះទេ
អ្វីដែលប្រើពាក្យល្អនៅក្នុង channel ខ្ញុំខ្ញុំនឹងជួយគាត់ទៅវិញហើយមួយទៀតបងប្អូនទាំងគ្នាហ្នឹងហើយចាំ comment អ្នកមួយផងខ្ញុំចង់បង្កើតក្រុមសັບផលសັບអញ្ចឹងបងប្អូនទាំងគ្នាចង់ចូលហ្នឹងហើយអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំអូខេខ្ញុំចង់ចូលក្រុមនឹងដែរអញ្ចឹងគឺខ្ញុំប្រហែលជាខ្ញុំនឹងទាញគាត់ចូលហើយខ្ញុំសូមម្យ៉ាងគឺមានភាពស្មោះត្រង់នៅក្នុងក្រុមតែម្ដងដើម្បីខ្ញុំត្រូវការចំនួន 1,000 អ្នកបងប្អូនទាំងគ្នានឹងឲ្យ complete share វីដេអូហ្នឹងចែកម្លែកដល់បងប្អូនយើងនឹងឲ្យដើម្បីធ្វើការចូលក្នុងក្រុមហ្នឹងដើម្បីយើងបង្កើត channel ថ្មីថ្មីទៅគឺយើងឆាប់គ្រប់ជាមួយគោលការណ៍អញ្ចឹងខ្ញុំរើស 1,000 អ្នកហ្នឹងឲ្យវាគ្រប់ជាមួយនឹងគោលការណ៍គឺបងប្អូនទាំងគ្នា 1,000 subscribe 4,000 ម៉ោងហ្នឹងគឺយើងគ្រប់ហើយបើសិនជាមាន 1,000 អ្នកនៅក្នុងហ្នឹងហើយមានភាពស្មោះត្រង់ទាំងអស់គ្នាយើងជួយគ្នាទៅវិញទៅមកទៅគឺយើងនឹងគ្រប់ជាមួយនឹងគោលការណ៍ YouTube ហើយអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចចូលទៅជួយចុចគាត់អ្នកមួយគាត់នឹងសងនៅ channel បងប្អូនទាំងគ្នាវិញហើយ comment ពាក្យល្អល្អចូលទៅក្នុងវីដេអូរបស់គាត់គាត់នឹងអរគុណទៅដល់បងប្អូនទាំងគ្នាដែលតែងតែចុចទៅនៅក្នុង channel របស់គាត់ហ្នឹងហើយហើយតែងទៅតាមដានរាល់ channel របស់គាត់អូខេដូចជាមានសមាជិកដែលគាត់តាមដាននៅក្នុង channel ខ្ញុំមានច្រើនដែរបងប្អូនទាំងគ្នាអញ្ចឹងក៏សង្ឃឹមថាបងប្អូនទាំងគ្នានឹងចូលទៅតាមដាននៅវីដេអូថ្មីថ្មីរបស់ខ្ញុំគឺឲ្យបានច្រើនហើយមួយទៀតបើសិនជាបងប្អូនទាំងគ្នាស្រឡាញ់ខ្ញុំកុំភ្លេចជួយ share ខ្ញុំអ្នកមួយផងទៅហ្នឹងហើយដើម្បីឲ្យវីដេអូមួយហ្នឹងទៅលំទលាយអញ្ចឹងយើងមានមនុស្សមើលច្រើនហើយមើលច្រើនទៅគឺមានការប្រម៉ូតច្រើន free ជូនបងប្អូនទាំងគ្នាទៀតបើសិនជាបងប្អូនទាំងគ្នាអត់បាន share ឬក៏អត់បានចែកម្លែកឲ្យវាទលំទលាយជា public អូខេគឺវីដេអូរបស់ខ្ញុំគឺវាអត់រាំងទេកាលណាអត់រាំងគឺវីដេអូហ្នឹងគឺវានៅក្រោមគេក្រោមគេដល់ពេលដែលអ្នកថ្មីថ្មីគេចង់បានជំនួយឬក៏ត្រូវការអ្នកជួយអញ្ចឹងគឺគ្នាអត់មានអ្នកជួយទេមែនអត់បងប្អូនទាំងគ្នាអត់មានអ្នកជួយហើយគឺធ្វើគាត់បាក់ទឹកចិត្តហើយគឺគាត់អត់ចង់ធ្វើចង់និយាយថាអត់ចង់ធ្វើ YouTube ទេអញ្ចឹងគាត់ច្បាស់ជាបរាជ័យជាមួយ YouTube ហើយបងប្អូនទាំងគ្នាមិនថាបងប្អូនទេឬក៏អ្នកផ្សេងទេបើសិនជាគ្មានការតាំងចិត្តហើយគ្មានការតស៊ូទេគឺច្បាស់ជាបរាជ័យជាមួយ YouTube ហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងព្យាយាមនឹងតស៊ូជាមួយខ្ញុំទាំងអស់គ្នាដើម្បីដើរទៅមុខទាំងអស់គ្នាហើយក៏បើសិនជាយើងជោគជ័យទៅហ្នឹងហើយក៏ជាឆ្នាំបាយរបស់យើងណានិយាយប៉ុណ្ណឹងគឺជាឆ្នាំបាយរបស់យើងក៏យើងមិនចាំបាច់ទៅធ្វើការអីគេយើងគ្រាន់អង្គុយថតធ្វើជា vlog ទាំងធ្វើជាវីដេអូបែបហ្នឹងក៏បងប្អូនទាំងគ្នាមានលុយចូលក្នុងដៃដែរហ្នឹងក៏ខ្ញុំចង់បញ្ជាក់សម្រាប់អ្នកដែលគេធ្វើ YouTuber អីវ៉ាន់បងប្អូនទាំងគ្នាតាមដានគេគឺគេអត់ធ្វើអីច្រើនទេបងប្អូនទាំងគ្នាគេគ្រាន់តែនិយាយទៅដូចជាពាក្យគេដូចទឹកមាត់ប្រៃបងប្អូនទាំងគ្នាមានអ្នកសៀមានអ្នកចូលមើល Rock K Rock New គឺនេះព្រោះខ្ញុំចង់ចែកម្លេចបងប្អូនទាំងគ្នាគឺដូចជាចង់និយាយថាការប្រម៉ូត free គឺបងប្អូនទាំងគ្នាសាក់ពឹងទៅលើ channel គេធំធំគឺគេមិនជួយយើង free ទេបងប្អូនទាំងគ្នាកំរណាហ្នឹងហើយគឺ100មាន1ទេជឿបងប្អូនទាំងគ្នាហើយខ្ញុំនេះក៏គ្រប់ជាមួយគោលការណ៍ YouTube ដែរហើយនេះក៏ខ្ញុំចង់ជួយបងប្អូនទាំងគ្នាដែលពេលដែលខ្ញុំដំបូងខ្ញុំគិត
ដល់ពេលខ្ញុំដំបងវាលំបាកមកខ្ញុំយកអារម្មណ៍មួយនឹងតម្រាំខ្ញុំម្ដងថ្ងៃនេះហើយតម្រាំខ្ញុំអាចធ្វើការរកលុយជាមួយ YouTube បានគឺមិនងាយទេបងប្អូនទាំងគ្នាព្រោះខ្ញុំចង់បញ្ជាក់ប៉ុណ្ណឹងតតបងប្អូនទាំងគ្នាមានការតាំងចិត្តនឹងឲ្យព្យាយាមខំធ្វើវីដេអូច្រើននៅ100វីដេអូ200វីដេអូខ្ញុំមិនជឿថាវីដេអូបងប្អូនទាំងអស់គ្នាអត់ផ្ទុះទេនៅចន្លោះ99ចង់និយាយថា100វីដេអូ1វីដេអូបងប្អូនផ្ទុះគោបងប្អូនទាំងគ្នាមានអ្នកមើលចូលមើលច្រើនណាស់សំខាន់ឲ្យតែផ្ទុះ1វីដេអូឬក៏10វីដេអូតែ100វីដេអូហ្នឹងយ៉ាងណាក៏ផ្ទុះ10វីដេអូទៅ20វីដេអូដែរបងប្អូនទាំងគ្នាមិនមែនថាអត់ផ្ទុះសំខាន់ឲ្យតែបុកធ្វើវីដេអូសម្រាប់ដែលអ្នកថ្មីនេះជាការខមមិនរបស់ខ្ញុំហ្នឹងហើយបើសិនជាល្អយកទុកសម្រាប់ជាបទពិសោធន៍ព្រោះនេះគឺជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ចង់ចែករំលែកទៅដល់បងប្អូនទាំងគ្នាហ្នឹងហើយដើម្បីអាចធ្វើការរកលុយជាមួយ YouTube បានអូខេអញ្ចឹងកុំឲ្យថាខ្ញុំនិយាយច្រើនអីវ៉ាន់អូខេអញ្ចឹងជាមួយវីដេអូការប្រម៉ូត free ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងគ្នាចូលចិត្តកុំភ្លេចជួយចុច subscribe នៅមួយចុច like និងឲ្យចុច share នៅមួយដើម្បីទទួលបានការប្រម៉ូត free ហើយ comment នៅខាងក្រោមវីដេអូខ្ញុំខ្ញុំនឹងរើសយកមកប្រម៉ូត free ដូចជាថ្ងៃនឹងដែរគឺថ្ងៃនឹង4នាក់បងប្អូនទាំងគ្នាគឺ4នាក់អញ្ចឹងខ្ញុំសម្រាប់អ្នកថ្មីថ្មីគឺខ្ញុំឃើញគាត់តែង comment នៅក្នុង channel ខ្ញុំមែនអញ្ចឹងគឺខ្ញុំយកគាត់មកប្រម៉ូត free នៅក្នុង channel របស់ខ្ញុំអូខេអញ្ចឹងបងប្អូនទាំងគ្នានឹងមានឱកាសប្រម៉ូត free ឬក៏ដែរគ្រាន់តែអ្នកថ្មីចុច subscribe like share អ្នកមួយទៅនឹងទទួលបានការប្រម៉ូត free free ពីខ្ញុំហើយអូខេអញ្ចឹងអូខេខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលែកបងប្អូនមិនថាសមាជិកថ្មីឬក៏ចាស់ទេគឺមានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូដែលថ្មីទៀត